ជំរាបសួរបងប្អូនអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ប្រាប់អំពីថាវិធីដើម្បីរកលុយនៅក្នុង YouTube វិធីធ្វើម៉េចឲ្យមានអ្នកមើលអ្នកទស្សនាអ្នក Subscribe ដើម្បីរៀនយកម៉ោងយកអីចឹងណាបងប្អូនខ្ញុំអត់មានអីត្រូវថាប្រាប់បងប្អូនឬក៏មិនអីមិនអីទេព្រោះឯងខ្ញុំអត់សូវថាបកែណាស់ណាអីគ្រាន់ថាមកអាចធ្វើបានហើយក៏មានបងបងមេមេឬក៏ពូពូអីគាត់ធ្វើខាង YouTube Facebook អីច្រើនក៏ប៉ុន្តែសម្រាប់ខ្ញុំខ្ញុំដៃថ្មីអញ្ចឹងអ្វីដែលខ្ញុំអាចប្រាប់បានគឺថាមុនដំបូងយើងចាប់ផ្ដើមបែបម៉េចអីម៉េចអញ្ចឹងណាបងប្អូនហើយមួយទៀតបើសិនជាយើងដាក់ចិត្តថាចេះយើងចង់ធ្វើហើយអញ្ចឹងយើងកុំខ្លាចយើងកុំខ្លាចក្នុងការធ្វើវីដេអូការផលិតវីដេអូផលិតមាតិកាយើងរនឹកហើយយើងត្រូវថាចង់ធ្វើអ្វីដែលជាខ្លួនឯងបើសិនជាចិត្តយើងស្រឡាញ់យើងកុំខ្លាចកុំខ្លាចកាមេរ៉ាបងប្អូនពេលខ្លះមនុស្សយើងមានការនិយាយខុសហើយនឹងនិយាយត្រូវដូចខ្ញុំនិយាយចឹងអានេះគឺដែលថាខ្ញុំនិយាយនេះគឺខ្ញុំថតថតហើយគឺខ្ញុំអត់មានកាត់ទេគឺវីដេអូខ្ញុំទាំងដុលហ្មងខ្ញុំដាក់និយាយទៅអឺមួយទៀតបើសិនជាថាបងប្អូនចង់រកលុយវាអត់មានអីពិបាកទេឲ្យតែថាយើងបង្កើត Gmail ឲ្យតែច្បាស់លាស់ពិតប្រាកដហើយអ៊ំអ៊ំបងបងពូពូឲ្យថាគាត់ធ្វើមុនមុនគាត់មានវីដេអូបរៀនទៀតខ្ញុំក៏ជាថាដូចជាកូនសិស្សគាត់មួយចោះដែលខ្ញុំរៀនពី channel របស់គាត់នៅក្នុង YouTube អីចឹងណាហើយបើសិនជាបងប្អូនណាដែលគាត់បានឃើញវីដេអូខ្ញុំហើយបងប្អូនជួយ Subscribe ចុចដាក់សញ្ញាកណ្ដឹងផងដើម្បីខ្ញុំប្រាប់ថារៀន channel ណាល្អ channel ណាអីចឹងណាបងប្អូនខ្ញុំរៀនតាមតែ channel ដែលថាលោកគ្រូលោកគ្រូគាត់អ្នកបរៀនខ្ញុំនៅក្នុង YouTube អីទេទេតែអ្វីដែលខ្ញុំអាចចេះគឺខ្ញុំសិក្សាបន្ថែមខ្ញុំរៀនធ្វើបន្ថែមពេលខ្ញុំតនេពីការងារឬក៏តនេពីការសិក្សារបស់ខ្ញុំហើយមួយទៀតវីដេអូគឺយើងធ្វើយើងកុំខ្លាចយើងកុំខ្មាស់ព្រោះអីមនុស្សណាក៏ដោយធ្វើអីក៏ដោយមុនដំបូងវាត្រូវតែមានការខ្មាស់អៀនខ្លាចអីចឹងណាបងប្អូនអាហ្នឹងខ្ញុំយល់មែនតែអ្វីដែលខ្ញុំចង់ប្រាប់ថាយើងកុំខ្លាចយើងកុំខ្មាស់ព្រោះអីសម័យនេះហើយសម័យ digital ណាគេក៏ថតដែរបងប្អូនក៏ថតដែរគ្រាន់ថាមួយយើងថតស្លឹកផុសធម្មតាមួយទៀតយើងថតវីដេអូយើងខ្លាចខ្មាស់ផុសទៅខ្មាស់គេវាមានអញ្ចឹងដែរពេលខ្លះបងប្អូនពេលខ្លះគេទៅចាខ្មាស់គេពេលថតវីដេអូអញ្ចឹងខ្លាចគេឃើញគេសើចចំអកយើងកុំខ្លាចសម័យនេះហើយពុកម៉ែបងប្អូនត្រូវចាំថាសម័យនេះហើយសម័យ digital អត់មានណាគេមកប្រអាប់បតោបជួយប្រសោកយើងទេមានមួយចំនួនតូចយើងកុំគិតយើងកុំខ្វល់អ្វីដែលយើងចង់បានគឺលុយសម័យនេះមនុស្សណាក៏ត្រូវការលុយដែរមែនអត់អញ្ចឹងបងប្អូនត្រូវតពុះពៀជំនះរកឧបសគ្គហើយកុំខ្លាចជឿខ្ញុំមួយម៉ាត់កុំខ្លាចមនុស្សខ្ញុំពីមុនក៏ខ្ញុំខ្លាចកាមេរ៉ាដែរហើយវីដេអូនេះក៏វីដេអូលើកទី1ដែលខ្ញុំចេញមកនិយាយដែលថាចង់ប្រាប់ថាបងប្អូនខ្លះគាត់ចង់ធ្វើតែគាត់អត់ហ៊ានគាត់ដឹងដើរពីចំណុចណាទៅចំណុចណាអញ្ចឹងណាអញ្ចឹងវាអត់មានអីពិបាកថាដើរពីចំណុចណាទៅចំណុចណាទេសំខាន់ឲ្យតែបងប្អូនមានគំនិតចង់បង្កើតរកប្រាក់ចំណូលទៅតាមរយៈ digital តាមទូរស័ព្ទឬក៏តាមកុំព្យូទ័រដែលមានហើយផលិតនៅក្នុង app ដែលមានដូចជា Facebook YouTube website ផ្សេងផ្សេងមកកណោមានច្រើនទៀតអញ្ចឹងបើសិនជាបងប្អូនថាចង់អត់ខ្វះទេគឺមានច្រើនណាស់ហើយមួយវិញទៀតធ្វើទៅបងប្អូនខ្ញុំជំរុញទឹកចិត្តឲ្យធ្វើព្រោះអីពីមួយឆ្នាំទៅមួយឆ្នាំអឺសម្បូរគេធ្វើវីដេអូមាតិកាហើយមួយវិញទៀតណាអ្វីដែលកាន់តែវិស័យសម័យនេះគឺគេហៅថាសម័យ digital សម័យទំនើបសម័យដែលមនុស្សគ្រប់គ្នាប្រើទូរស័ព្ទខ្លាំងបំផុតកូនក្មេងអ្នកខ្លះថាកូនក្មេងអាយុត្រឹមមួយខួបពីរខួបមួយឆ្នាំពីរឆ្នាំកាន់ទូរស័ព្ទបានខ្ញុំនិយាយថាមួយចំនួនចុះគាត់ឲ្យកូនគាត់ប្រើប្រាស់ទូរស័ព្ទបាត់ហើយហ្នឹងប្រើប្រាស់ technology បាត់ហើយហ្នឹងអញ្ចឹងមានន័យទៀតសម័យនេះហើយណាគេក៏មើលដែរបើសិនជាវីដេអូបងប្អូនផុសយូរទៅក៏គេស្គាល់បងប្អូន ក៏វាចំណេញសម្រាប់ការរកស៊ីរបស់បងប្អូនមួយដែរវាល្អដែរមួយវិញទៀតវាល្អត្រង់ថាបើសិនជាគេស្គាល់យើងស្គាល់អីនៅក្នុងតាមបណ្ដាញយើងអាចបង្កើនប្រាក់ចំណូលបន្ថែមហើយមួយវិញទៀតបើសិនជាវីដេអូរបស់បងប្អូនបង្កើតមកគឺជាលក្ខណៈថាអឺមានលក្ខណៈថាជា original content ចង់យើងរកលុយស្រួលទៀតវាល្អទៀតហើយយើងប្រឹងធ្វើទៅវាមិនទៅតោះខាតអីគ្រាន់វាមុនហើយនឹងក្រោយពេលខ្លះយើងឃើញគេដោអូគេរកលុយបានច្រើនចេះចុះចេះចុះមិនគិតទេឲ្យតែយើងប្រឹងថ្ងៃក្រោយយើងនឹងបានដូចគេដូចខ្ញុំចឹងឥឡូវខ្ញុំមិនតាន់បានតែថ្ងៃក្រោយប្រហែលជាខ្ញុំនឹងបានដូចមេមេអ៊ំអ៊ំពូពូបងបងដែលថាគាត់ធ្វើពីមុនពីមុនចឹងពេលខ្លះខ្ញុំក៏សុំគេរៀនសុំអីក៏ប៉ុន្តែអត់មានណាគេប្រាប់ទេយើងស្រាវជ្រាវខ្លួនឯងបន្ថែមយើងមើល YouTube បន្ថែមយើងប្រឹងខ្លួនឯងបន្ថែមថ្ងៃក្រោយវានឹងជោគជ័យដូចគេទេបងប្អូនកុំអស់សង្ឃឹមកុំបាក់ទឹកចិត្តវីដេអូខ្ញុំថ្ងៃនេះខ្ញុំនិយាយប្រាប់ប៉ុណ្្នឹងសិនវីដេអូក្រោយខ្ញុំនឹងនិយាយប្រោមពេលថាត្រូវបៀលមិនត្រូវធ្វើមិនអីមិនចឹងណាហើយខ្ញុំនឹងធ្វើវីដេអូ content បែប original របស់ខ្ញុំឲ្យបងប្អូនមើលនៅក្នុង channel របស់ខ្ញុំហ្នឹង channel Long AI ហ្នឹងណាអ្នកនរគ្នាអូ Long Life យ៉ា Long Life channel របស់ខ្ញុំខ្ញុំច្រឡំសុំទោសបងប្អូនអាហ្នឹងឯងដែលថាខ្ញុំត្រូវថាធ្វើឲ្យមើលថាអាហ្នឹងជាមេតិកា original របស់ខ្ញុំអញ្ចឹងណាបងប្អូនអញ្ចឹងអត់មានអីច្រើនទេអរគុណដែលថាបានតាមដានវីដេអូរបស់ខ្ញុំពីដើមដល់ចប់ហើយសង្ឃឹមថាបងប្អូនពុកម៉ែនឹងមានទឹកចិត្តនឹងខំប្រឹងដែលថាចង់ធ្វើអាច chat សួរខ្ញុំបានឬក៏អាច chat សួរអ្នកដែលគាត់ចេះចេះមានច្រើនណាស់នៅតាមបណ្ដាខេត្តអីខ្ញុំមានច្រើនមែនតើបងប្អូនអញ្ចឹងយើងកុំខ្មាស់អៀនអីអញ្ចឹងវីដេអូរបស់ខ្ញុំមានប៉ុណ្្នឹងឯងជួបគ្នានៅវីដេអូក្រោយនិងវីដេអូ content ប្លែកៗរបស់ខ្ញុំនៅវីដេអូក្រោយអរគុណជម្រាបលា។